មុំគេហើយតើ អូយណែឈួតទេអីយើងនេះមិនទាន់ចង់បានប្តីទេណា អើអញ្ចឹងអញគិតយ៉ាងម៉េចគេជួយប៉ាឯងបានដែរ មិនបានទេសេដាជួយយើងផងណា អូយយើងជួយបានទេពេលនេះយើងកំពុងតែជួបបញ្ហាដែរម៉ែយើងទៅជិះល្បែងគេ8លានពេលនេះយើងមិនដឹងថាទៅរកលុយណាបានទេ ហើយយើងស្លាប់ជាមិនខានទេនេះសេដាឯងត្រូវការលុយមែនទេ ត្រូវហើយ8លានរកស្លាប់ទាំងខ្លួនទៀតក៏យើងរកមិនបានដែរ ឯងកុំបារម្ភអីណាលុយប៉ុណ្ណឹងចាំយើងនេះជួយឯង អឺអ្នកនាងកូនមហាសេដ្ឋីយើងដឹងណាថាឯងជាកូនអ្នកមានប៉ុន្តែនេះមិនមែនជារឿងតូចតាចទេ អូយលុយ8លានហ្នឹងមានអីទៅធំដុំចាំយើងនេះជួយឯងណាមិត្តឲ្យតែឯងនេះព្រមជួយយើង ជួយអីឲ្យយើងនេះទៅជួយឯងយ៉ាងម៉េចឲ្យយើងទៅនិយាយជាមួយប៉ាឯងអូយយើងមិនហ៊ានទេនេះរំដួលហើយ គឺមិនមែនបែបហ្នឹងទេ អើហើយបែបណាវិញ គឺបែបនេះណាយើងប្រកែកជាមួយប៉ាយើងក៏មិនកើតបើយើងទៅបាក់និស្សិតគេវិញគឺវាដូចមិនសមអញ្ចឹងហើយយើងធ្វើឲ្យគេបាក់និស្សិតយើងវិញទៅ អឺមែនហើយតែធ្វើម៉េចទៅគេបដិសេធឯង គឺស្អែកនេះគេណាត់យើងមើលខ្លួនហើយតែយើងមិនចង់ទៅទេអញ្ចឹងឯងទៅជំនួសយើងបានអត់ អូយនេះរំដួលហើយយើងជួយបានទេណា អត់សិនស្ដាប់សិនមើល យើងមិនស្ដាប់ទេឲ្យយើងទៅជំនួសនឹងឯងហ្នឹងអីអូយឆ្កួតមែនតើ អូយណាជួយយើងបន្តិចទៅណាណែបើឯងព្រមជួយយើងយើងឲ្យឯង10លាន អូយមិនកើតទេ 15លាន អូបែបហ្នឹងក៏មិនកើតដែរ អញ្ចឹង20លាន អូអញថាម៉េច20លានអី ណាឯងជួយយើងបន្តិចទៅណាយើងនេះពិតជាមិនចង់ទៅមើលខ្លួនពិតមែនណាជួយតិចទៅណាគឺឯងទៅបដិសេធជាមួយគេតែបន្តិចគឺវាចាប់ទៅហើយហើយឯងក៏បានលុយ20លានទៀតហឹម។